ជំងឺតួឯងកូនមាសម្ដាយកុំលើកដង្កើងខ្លួនឯងឲ្យខ្ពស់ហមៀតអីធ្វើធម្មតាទៅកូនទើបជីវិតមិនសូវរញ៉េរញ៉ៃច្រើនបើកូនតាំងខ្លួនជាមនុស្សដែលល្អអស្ចារ្យជាងគេពូកែជាងគេក្រិនបើជាងគេខ្លាំងជាងគេវានាំតែគេស្អប់គេមិនចូលចិត្តគេជ្រិញនឹងជីវិតកូនទេពីមុនកូនជាមនុស្សបែបណាពេលនេះក៏ត្រូវជាមនុស្សបែបនោះដដែលកុំផ្លាស់ប្ដូរចរិតណាកូនដាក់ខ្លួនឲ្យទាបរៀបរឹកឲ្យល្អមិនចាំបាច់ត្រូវតែរស់ក្នុងភាពជាតួឯកគ្រប់ពេលនោះទេធ្វើជាតួរួមខ្លះក៏ល្អដែរកូនកុំបានឡើយជាតួឯកយកមេឃទ្របអង្គុយមើលមិនឃើញអ្នកតូចទៀបជាងខ្លួនហើយក៏កុំធ្វើរឹកពីហាក់ដូចមួយផែនដីនេះមានតែកូនម្នាក់ឯងសាមញ្ញសបោអ្នកស្រឡាញ់ចូលចិត្តជីវិតពោពេញទៅដោយភាពស្រស់ស្អាតហើយមិនចាំបាច់នឿយហត់និងរៀបរឹកធ្វើជាតួឯកអីដែរមនុស្សនៅក្នុងសង្គមសប្តាហ៍ថ្ងៃនេះមួយចំនួនខ្លះបានល្បីមានមុខមានមាត់អីបន្តិចបន្តួចតាំងកើតជំងឺតួឯកស្រែកហៅមិនឮធ្វើអ្វីក៏ដោយក៏មិនបានលើគេមិនបានល្អជាងគេគឺមិនសុខចិត្តសោះតែម្ដងកូនគួររៀនដាក់ខ្លួនឲ្យទាបតែកុំឲ្យរៀបដល់ដីពេកណាកូនប្រយ័ត្នគេជន់ពាក្យចាស់លោកពោលថាងើយស្កអូនដាក់គ្រាប់ងើយពេកគេស្អប់អូនចេះគួរចេះកោះបានទ្របបានលៀបកុំឲ្យដោយសត្វបង្គួយពេលបានមាសពាក់កក៏តាំងខ្លួនឯងស្មើនឹងស្ដេចផែនដីគិតថាខ្លួនឯងខ្លាំងខ្លួនឯងអស្ចារ្យតែភ្លេចគិតថាវាគ្រាន់តែជាសត្វចិញ្ចឹមរបស់ស្ដេចតែប៉ុណ្ណោះម៉ែនឹងលើកយករឿងបង្គួយនិងនិទានឲ្យកូនស្ដាប់បង្គួយបានមាសសម័យមួយព្រះរាជាមួយព្រះអង្គមានព្រះនាមថាព្រះបាទវេទហរាជបានស្ដេចយាងទៅក្រុងអូឈៀនដើម្បីទតកំសាន្តជាមួយនឹងបណ្ឌិតមហោសថគ្រានោះឯងមានសត្វបង្គួយមួយក្បាលដែលរស់នៅលើខ្លោងទ្វារនៃសួនអូឈៀននោះវាឃើញព្រះរាជាកំពុងស្ដេចយាងមកវាក៏ចុះមកដេកលើដីព្រះរាជាពេលដែលទតឃើញនៅអាកប្បកិរិយាចម្លែករបស់សត្វបង្គួយនោះហើយទ្រង់ក៏សួរព្រះមហោសថថាណែបណ្ឌិតតើសត្វបង្គួយនេះកំពុងធ្វើអ្វីបើប៉ុនមហារាជវាកំពុងតែគោរពព្រះអង្គមហោសថទូលពិតប្រសិនបើវាគោរពយើងយ៉ាងនេះកុំឲ្យវាអប្រយោជន៍អីប្រទានទ្រព្យឲ្យវាខ្លះត្រូវព្រះជាទ្រង់ត្រាស់បង្គាប់មហោសថក្រាបទូលថាបើប៉ុនមហារាជសត្វបង្គួយនេះមិនត្រូវការប្រើប្រាស់ទ្រព្យអ្វីទេឲ្យត្រឹមតែចំណីវាស៊ីសំគួរណាស់ហើយព្រះអង្គចុះវាស៊ីអ្វីដែលមហោសថព្រះជាត្រាស់សួរវាស៊ីសាច់ជាអាហារក្រាបទូលមហោសថក្រាបទូលថ្វាយគួរតែឲ្យសាច់វាស៊ីក្នុងតម្លៃប៉ុន្មានព្រះជាទ្រង់ត្រាស់សួរបន្តតម្លៃមួយកហបណៈឈ្មោះនៃប្រាក់បុរាណដែលគេប្រើក្នុងសម័យនោះឯងសំណមុំឲ្យព្រះអង្គមហោសថឆ្លើយរីអំណោយមួយកហបណៈមិនសមរម្យទេចូលអ្នកយកសាច់ដែលមានតម្លៃពាក់កណ្ដាលមេសកៈឈ្មោះប្រាក់ដែលគេប្រើក្នុងសម័យនោះដូចគ្នាដែលជាមាសដែលមានតម្លៃថ្លៃជាងមួយកហបណៈឲ្យដល់សត្វបង្គួយនោះឲ្យបានរាល់ថ្ងៃចុះព្រះជាទ្រង់ត្រាស់បញ្ជាទៅរាជបុរសម្នាក់លុះរាជបុរសនោះបានទទួលព្រះរាជបញ្ជាព្រះរាជាហើយក៏តែងតែទិញសាច់ដែលមានតម្លៃពាក់កណ្ដាលមេសកៈឲ្យសត្វបង្គួយស៊ីរាល់ថ្ងៃតែថ្ងៃមួយរាជបុរសនោះទិញសាច់ឲ្យបង្គួយស៊ីមិនបានសោះព្រោះថ្ងៃនោះជាថ្ងៃឧបោសថដែលច្បាប់នៅក្នុងព្រះនគរមិនអនុញ្ញាតឲ្យប្រជានរាស្ត្រសម្លាប់សត្វក្នុងថ្ងៃឧបោសថទេដូច្នេះហើយរាជបុរសក៏បានយកទ្រព្យពាក់កណ្ដាលមេសកៈនោះទៅដកធ្វើជាខ្សែកយកទៅពាក់ឲ្យសត្វបង្គួយនោះពេលដែលសត្វបង្គួយនោះបានពាក់ខ្សែកនោះហើយក៏ដំឡើងរឹកក្រអើតក្រទងភ្លាមគប់ជួនថ្ងៃមួយព្រះជាស្ដេចយាងមកកាន់អូឈៀនជាមួយនឹងព្រះមហោសថម្ដងទៀតម្ដងនេះសត្វបង្គួយនោះទោះបីឃើញព្រះជាកំពុងតែស្ដេចយាងមកក៏មិនចាប់អារម្មណ៍ដែរវាដេកតម្កល់ខ្លួន
អង្គបាលធ្វើមិនដឹងធ្វើមិនលឺនៅក្នុងទ្វារនោះធ្វើប្រងើយមិនចោះមកគោរពព្រះជាដូចមុនសោះឡើយហើយថែមទាំងធ្វើរឹកក្រអើក្រទងអាងដោយអាងទ្របបន្តិចបន្តួចដល់នឹងក៏សំដែងរឹកពីខ្លួនឯងស្បានឹងស្ដេចផែនដីដោយមានកំណត់ថាណែវតេហៈអ្នកមានទ្រព្យច្រើនចំណែកខ្ញុំនេះក៏មានទ្រព្យច្រើនដូចឯងដែរយើងមានសភាពស្មើគ្នាដូច្នេះរឿងឯងខ្ញុំត្រូវចោះទៅអោនលំទោនអ្នកដូចមុនព្រះបាទវតេហរាជពេលទ្រង់ទតឃើញអាកប្បកិរិយារបស់សត្វបង្គួយដូច្នោះហើយក៏ទ្រង់សួរមហោសថថាណែបណ្ឌិតហេតុអ្វីសត្វបង្គួយនោះមិនចោះមកក្រាបដោយថ្ងៃមុនវាមិនចង្វល់ខ្លួនកាច់រៀងយ៉ាងនេះទេតែឥឡូវវាបែរជានៅលើខ្លងទ្វារធ្វើរឹកក្រអើក្រទងហើយដាក់យើងណែមហោសថតើមានរឿងអ្វីកើតឡើងចំពោះឬមហោសថបណ្ឌិតលើព្រះបន្ទូលរបស់ព្រះជាហើយក៏មើលទៅសត្វបង្គួយឃើញមានមាសជាប់នឹងកពាក់កណ្ដាលមាសសកៈក៏ដឹងភ្លាមថាថ្ងៃនេះជាថ្ងៃឧបោសថគ្មានសាច់លក់ព្រោះមានបំរាមហាមមិនឲ្យសម្លាប់សត្វនៅក្នុងថ្ងៃឧបោសថហើយរាជបុរសប្រកាសជារោគទិញសាច់ពិតបានទៅបំពាក់ខ្សែកពាក់កណ្ដាលមាសសកៈនោះជាប់នឹងកបង្គួយប្រហែលដូច្នោះបានជាវាមាននាសរឹងត្អឹងយ៉ាងនេះយល់ដូច្នេះហើយព្រះមហោសថក៏ក្រាបទូលបង្គំស្ដេចថាសត្វបង្គួយនេះបានប្រាក់ពាក់កណ្ដាលមាសសកៈដែលវាមិនដែលធ្លាប់បានពីមុនមកទៅវាមើងងាយព្រះបាទវតេហរាជអ្នកគ្រប់គ្រងក្រុងមីថាឡាព្រះជាត្រង់ព្រះសណ្ដាប់ពាក្យរបស់មហោសថជាបណ្ឌិតហើយក៏ប្រើឲ្យគេហៅរាជបុរសអ្នកចិញ្ចឹមបង្គួយនោះចូលគាល់ហើយទ្រង់ធ្វើការសាកសួររាជបុរសនោះបានក្រាបទូលឲ្យស្ដេចទ្រង់ជ្រាបតាមដំណើររឿងសពគ្រប់ទាំងអស់ព្រះជាទ្រង់ត្រាស់ស្ដាប់សម្ដីរាជបុរសហើយព្រះអង្គក៏ទូលតម្រិះថាមហោសថពិតជាមានប្រាជ្ញាអស្ចារ្យណាស់មិនបានសួរអ្នកណាម្នាក់ផងក៏អាចដឹងពីចរិតនិងនិស្ស័យរបស់សត្វបង្គួយហាក់បីដូចជាព្រះសម្បញ្ញូពុញអញ្ចឹងក៏ដូច្នោះហើយទ្រង់ក៏ជ្រះថ្លាក្រលែងក៏បានឲ្យគេប្រទានសួយសអកោ4ស្រុកដល់មហោសថបណ្ឌិតប៉ុន្តែតែទ្រង់ឆ្ងល់ចំពោះសត្វបង្គួយនោះខ្លាំងណាស់បំរើនឹងឲ្យគេដករាជសម្បត្តិចេញពីសត្វបង្គួយតែត្រូវព្រះមហោសថខន់មិនឲ្យដកទៅព្រះអង្គយកតាមព្រះមហោសថបណ្ឌិតក្នុងគ្រានោះឯងកុំយកគំរូតាមសត្វបង្គួយណាកូនទើបបីកូនមានបានជាអ្នកធំមុខធំមាត់ឬល្បីល្បាញយ៉ាងណាក៏ដោយក៏មិនត្រូវផ្លាស់ប្ដូរចរិតដែរចូលកោរក្សាឲ្យនៅដូចដើមមានការគោរពមានការអរលំទោនមានការចេះខ្លាចក្រែងមានការស្រឡាញ់អាណិតកុំអោយបាត់ពីបេះដូងរបស់កូនណាហើយកុំតាំងខ្លួនជាតួឯកគ្រប់ពេលអីតាំងខ្លួនជាតួរួមខ្លះទៅកូនព្រោះម៉ែមិនចង់ឲ្យកូនកើតជំងឺតួឯកបែបនេះទេព្រោះវាពិបាកព្យាបាលបានឡើងតួឯកស្រែកហៅមិនលឺអ្នកដំបងមិនស្មើដើរស្ទើរតែជន់រឹកពីស្មើមេឃខុសប្លែកពីមុនមើលឃើញគេអន់ថាមិនដល់ខ្លួនបង្គួយបាញ់បានមាសបានផ្លេចរាជាដែលធ្លាប់វន្ទាបែរជាកិច្ចពួនបានមាសពាក់ក៏មិនមកក្រាបលូនដំឡើងរឹកខ្លួនស្មើស្ដេចផែនដីនេះហើយគឺជាជំងឺតួឯករឹកពីចម្លែកផ្លែកហួសហាស្ដីឃើញអន់តនទាបរឹកពីធ្វើហើយល្មមមិនខ្ចីពោះស្ដីរកទេ